Biden ក្រុងនឹងឈោះឈ្មោះជាប្រធានាធិបតីម្ដងទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2024លោក Biden បានជួបពិភាក្សាផ្ទាល់ជាមួយនឹងលោកស៊ីជីនពីងក្នុងកិច្ចប្រជុំកំពូល G20 mong តបអ៊ុក្រែនរំលោភបានទីក្រុងរ៉ាវសាប់គន្លែងពីរុស្ស៊ីប៉ុន្តែនៅតែប្រឈមនឹងបញ្ហាដោះមីនសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លិខិតឆ្លងដែនជួនជារុស្ស៊ីដែលទីក្រុងមូស្គូបានដដែលៗកាន់ការពីអ៊ុក្រែន រងអាអង្គការបានផលិតកម្មជ្រួចប្លោងលបឿនលឿនជាមំលេងជាមួយនឹងបច្ចេកវិទ្យាឈានមុខគេ ការគោរពនិងជម្រាបសួរប្រិមត្តទូតរតេសនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីប្រតិការពិភពលោកជប់នេះដែលកម្មវិធីរបស់យើងគឺមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសកជាពីវិលីម៉ុង8ជប់តទៅនៅក្នុងរាត្រីនេះផងដែរប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំអលីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយកម្មវិធីរបស់យើងគឺតែងតែលើកយកនូវរឿងរ៉ាវជុំវិញពិភពលោកយកមកជំរាបជូនទៅកាន់ទស្សនិកជនផងដែរប្រិមត្តទូតរតេសនិកជនជាទីមេត្រីក្រ ாய் ពីទទួលបានលទ្ធផលល្អពីការ ឆ្នោតពាក់កណ្ដាលអាណត្តិលោកបៃដិនគ្រោងនឹងឈោះឈ្មោះជាប្រធានាធិបតីម្ដងទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2024បៃដិនគ្រោងនឹងឈោះឈ្មោះជាប្រធានាធិបតីម្ដងទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2024 ប <Sess> ្រធានាធិបតីสหរដ្ឋអាមេរិកលោកជូបៃដិនបាននិយាយនៅថ្ងៃពុធថាលោកមានបំណងឈោះឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឆ្នាំ2024ហើយតំណងជានឹងធ្វើការសម្រេចចិត្តជាចុងក្រោយនៅដើមឆ្នាំក្រោយគម្រោងនេះកើតឡើងបន្ទော်ពីគណៈបកប្រជាធិបតេយ្យទទួលបានលទ្ធផលល្អគួរឲ្យកត់សម្គាល់នៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិមេដឹកនាំវ័យ80ឆ្នាំរូបនេះ បានប្រាប់អ្នកយកពលរដ្ឋនៃឯសេតៈវិមានថាគ្រួសាររបស់លោកចង់ឲ្យលោកចូលឈោះឈ្មោះជាថ្មីម្ដងទៀតប៉ុន្តែលោកមិនចង់សម្រេចចិត្តដោយប្រញ្ញាប្រញ្ញានោះទេលោកបានបន្តថែមថាលោកមិនមែនមានបំណងឈោះឈ្មោះនេះដីសាតែគូប្រជែងចាស់របស់លោកក្នុងការបោះឆ្នោតឆ្នាំ2020គឺអតីតប្រធានាធិបតីលោកដូណាល់ត្រាំមកពីគណៈបក្សសាធារណរដ្ឋសម្រេចថានឹងឈោះឈ្មោះជាថ្មីផងដែរនោះទេលោកបៃដិនបានចំណាយពេល2ឆ្នាំដំងក្នុងនាមយឹម ប្រធានាធិបតីដោះស្រាយលើការគម្រាមកំហែងដល់លទ្ធិប្រជាធិបតេយ្យបន្ទាប់ពីអ្នកគាំទ្ររបស់លោកត្រាំបានសម្រុកចូលវិមានកាប៊ីតอลរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី6ខែមករាឆ្នាំ2021និងបានទទួលយកជ័យជំនះស្របច្បាប់របស់លោកបៃដិនក្នុងការបោះឆ្នោតពាក់ព័ន្ធនឹងការឈោះឈ្មោះជាថ្មីរបស់លោកត្រាំលោកបៃដិនបានអះអាងថាស្របតាមច្បាប់នៃរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកលោកនឹងจัดវិធីនានាឲ្យប្រកាសថាលោក និងមិនអាចចូលការដំណៃនិងខ្លាជាប្រធានធិបតីបន្ទាប់ម្ដងទៀតជាដាច់ខាតដោយលោកត្រាំបានរិះគន់គោលនយោបាយរបស់លោកបៃដិនយ៉ាងខ្លាំងហើយបានលើកឡើងថាលោកនឹងធ្វើការប្រកាសអំពីផែនការរបស់លោកនៅសัปดาห์ក្រោយ គណៈបកសាធារណរដ្ឋទទួលសម្លេងគ្រប់គ្រងតឹកតូចនៅក្នុងការបោះឆ្នោតកាលពីថ្ងៃអង្គារហើយតំណងជីអាចគ្រប់គ្រងសភាតំណាងរាស្រ្តប៉ុន្តែអំណាចគ្រប់គ្រងលើប្រសិទ្ធភាពគឺពឹងផ្អែកលើការប្រណាំងប្រជែងចំនួន3ដែលកំពុងស្ថិតនៅលើតួលេខប្រកັດប្រគាកគ្នាជាមួយនឹងគណៈបកប្រជាធិបតេយ្យក៏បញ្ជាក់ថាយុទ្ធនីយកម្មរបស់លោក Biden បានបដោតសំខាន់លើការកាពីការកម្រៀមកំហែងដល់លទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិក ការធានាសិទ្ធិរំលូតកូននឹងការលើកដំកើងគោលនយោបាយសេដ្ឋកិច្ចលោកក៏បានអះអាងផងដែរថាលោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយគណៈបកសាធារណរដ្ឋនិងពិភាក្សាអំពីអតិភិភាពនៅពេលខាងមុខសម្រាប់ពលរដ្ឋម ِين ជាបន្តរបស់យើងគឺពាក្យពន់ទៅនឹងលោក Biden និងជួបពិភាក្សាផ្ទាល់ជាមួយលោក Xi Jinping ក្នុងកិច្ចប្រជុំកំពូល G20 លោកបៃដិននឹងជួបពិភាក្សាផ្ទាល់ជាមួយលោកស៊ីជីនពីងក្នុងកិច្ចប្រជុំកម្ពុល G20 មន្ត្រីរដ្ឋាភិបាលចំនួនខ្ពស់មួយរូបបាននិយាយកាលពីថ្ងៃប្រហោះថាប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจបៃដិន ក្រុងនឹងពិភាក្សាអំពីទំនាក់ទំនងជាមួយប្រទេសចិននៅក្នុងចំនួនផ្ទាល់ជាមួយលោកស៊ីជីនពីងនៅសប្តាហ៍ក្រោយហើយលោកក៏បានបញ្បង្ហាញពីការប្រយុទ្ធបរមរបស់สหรัฐអាមេរិកលើបញ្ហាតៃវ៉ាន់និងសិទ្ធិមនុស្សផងដែរសេតាវីមានបានដឹងថាលោកបៃដិននឹងធ្វើការពិភាក្សាជាមួយលោកស៊ីជីនពីងនៅថ្ងៃច័ន្ទទី14នៅខាងក្រៅកិច្ចប្រជុំកំពូលនៃប្រទេសដែលមានសេដ្ឋកិច្ចរីចម្រើនទាំង20នៅឯកោះបាលីក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាជំនួបទលមុខគ្នាជាលើកដំបូងរបស់មេដឹកនាំទាំងពីរ ចាត់តាំងពីលោក Biden ខ្ល้ายជាប្រធាននិធិបតីក្នុងខែមិខារាឆ្នាំ2021ចំនួននេះនឹងពោដសំខាន់ទៅលើការកសាងតំណែងតំណងនិងធ្វើឲ្យកាន់តែស៊ីជម្រៅនៅតំណែងរវាងប្រទេសទាំងពីរអំឡុងពេលមានភាពតានតឹងនេះលោក Biden និងលោក Xi Jinping បានជួបពិភាក្សាគ្នាដោយផ្ទាល់ចុងក្រោយបង្អស់ក្នុងអំឡុងរដ្ឋបាលលោក Barack Obama ហើយតំណែងតំណងរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសចិនបានធ្លាក់ចុះដល់កម្រិតទីពំផុតមិនធ្លាប់មានក្នុងរយៈពេលជាច្រើនទសវត្សរ៍ជាពិសេសក្រោយដំណើរទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រីណាន់ស៊ីផេលូស៊ីទៅកាន់កោះតៃវ៉ាន់កាលពីខែសីហា លោកបៃដិនបានលឹកឡើងក្រោយពីថ្ងៃពុទ្ធថាលោកមិនមានឆន្ទៈក្នុងការធ្វើសម្បទានជាមួយមូលដ្ឋានណាមួយនៅពេលដែលលោកជួបលោកស៊ីជីនពីងនោះទេហើយលោកចង់ឲ្យមេដឹកនាំទាំងពីរដាក់ចេញនៅបន្ទាត់ក្រហមនិងដោះស្រាយចំនួននានារួមបញ្ហាកោះតៃវ៉ាន់ សតវិមានបានព្យាយាមរិះសាការសន្តិនីដែលប្រទេសចិនបានសម្រេចចិត្តកាត់ផ្តាច់បន្ទាប់ពីដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi ក៏ដូចជាពិភាក្សាអំពីបម្រែបម្រួលអាកាសធាតុនិងទំនាក់ទំនងយោធាប៉ុន្តែមានការរំពឹងទុកថាមេដឹកនាំទាំងពីរនឹងអាចចូលទៅចរចានិងដោះស្រាយបញ្ហាទាំងនេះនោះទី ទីប្រឹក្សាសន្តិសុខជាតិរបស់សេតាវីមានលោក جیک សូលីវ៉ាន់បានប្រាប់អ្នកសារព័ត៌មានថារដ្ឋបាលនឹងសង្ខេបអំពីលទ្ធផលនៃកិច្ចប្រជុំរបស់លោកបៃដិនជាមួយលោកស៊ីជីនពីង ក្នុងគោលបំណងធ្វើឲ្យទីក្រុងតៃប៉ិមានអារម្មណ៍ថាមានសុវត្ថិភាពនិងមានទំនុកចិត្តអំពីការគ្រប់គ្រងរបស់สหរដ្ឋអាមេរិកគូបញ្ជាក់ផងដែរថាប្រតិជនគឺជាគូប្រជែងយុទ្ធសាស្ត្រដ៏សំខាន់របស់ទីក្រុងវ៉ាស៊ីនតោននិងជាមហាអំណាចសេដ្ឋកិច្ចទី2របស់ពិភពលោកបន្ទាប់ពីสหរដ្ឋអាមេរិកលោក Biden បាននឹងកំពុងតែស្វែងរកទំនេកតំនឹងស្ថិរភាពជាមួយទីក្រុងប៉េកាំងបើទោះបីជាមានភាពតានតឹងលើកកោះតៃវ៉ាន់សមម័តចិនខាងត្បូងពាណិជ្ជកម្មនិងបញ្ហាជាច្រើនទៀតក៏ដោយ ព្រឹត្តិការណ៍តែសេចក្ដីជូនយើងងាកមកចាប់អារម្មណ៍ការប្រជុំដាក់គ្នារបស់មហាអំណាចពិភពលោកវិញម្ដងដោយកងទ័ពអ៊ុយក្រែនរំដោះបានទីក្រុងរອບសັບកន្លែងពីររុស្ស៊ីប៉ុន្តែនៅតែប្រជុំនឹងបញ្ហាដូស្មីនកងទ័ពអ៊ុយក្រែនរំដោះបានទីក្រុងរອບសັບកន្លែងពីររុស្ស៊ីប៉ុន្តែនៅតែប្រជុំនឹងបញ្ហាដូស្មីន រដ្ឋមន្ត្រីបាននិយាយថាកងទ័ពអ៊ុយក្រែនបានដណ្ដើមយកទីតាំងជាច្រើនកន្លែងនៅភ ieck ខាងត្បូងអ៊ុយក្រែនពីការគ្រប់គ្រងរបស់រុស្ស៊ីក្នុងរយៈពេលមួយថ្ងៃបន្ទាប់ពីទីក្រុងមូស្គូបានប្រកាសដកទំចេញពីទីក្រុងយុទ្ធសាសនៃខេត្តខុសុនយ៉ាងណាមិញតំបន់ដែររំដោះបានទាំងនោះពោពេញទៅដោយក្រុមមីននិងយុទ្ធភណ្ឌមិនតនផ្ទុះបន្សល់ទុកដោយរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសាលែនស្គីបាននិយាយនៅក្នុងសន្រកាថាវីដេអូកាលពីល្ងាចថ្ងៃប្រហោះថា กองกำลังอูเครนបានរំដោះទីតាំងចំនួន41កន្លែង នៅពេលដែលពួកគេបានធ្វើដំណើរឆ្លងកាត់ភិខខាងត្បូងលោកបន្ថែមទៀតថាក្រមអ្នកបញ្ជាការទេសនឹងចូលទៅក្នុងតំបន់រំដោះបានទាំងនោះដើម្បីគំចាត់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះរាប់ពាន់គ្រាប់ដែលរុស្ស៊ីបានបន្សល់ទុកលោកស៊ីលិនស្គីបានបន្តទៀតថាទឹកដីប្រហែល17ម៉ឺនគីឡូម៉ែត្រការ៉េនៅតែពោពេញទៅដោយគ្រាប់មីនរួមទាំងនៅកណ្តាលដែលនៅតែមានការប្រយុទ្ធគ្នានិងកន្លែងដែលរុស្ស៊ីបានថែមគ្រាប់មីនមុនពេលដកកងកម្លាំងចេញពីតំបន់ អភិបាលតំបន់ដែលត្រូវបំពេញតាំងដោយអ៊ុយក្រែនលោកយ៉ារូស្លាវីយ៉ានូសេវីញបានសរសេរនៅលើកម្មវិធី Telegram ថាទិញរុស្ស៊ីបានដកហូតឧបករណ៍សាធារណៈបំផ្លាញបណ្ដាញផ្គត់ផ្គង់អាកាសិនីនិងបន្សល់ទុកអន្តរាណីក្រោយការដកតបចਿੰញពីតំបន់ដែលខ្លួនកាន់កម្មទន្ទឹមគ្នានេះនោះលោកមីខៃឡូផូដូលីយ៉ាទីប្រឹក្សារបស់លោកសេឡេនស្គីបានលើកឡើងថា រុស្ស៊ីចង់កែប្រែទីក្រុងខ៊ុសុនទៅជាទីក្រុងនៃសិគីដេស្លាំដោយបានបង្កប់គ្រប់មីននៅក្រោមផ្ទះល្វែងនិងលូបង្ហូរទឹកក៏ដូចជារៀបចំផែនការវាលលុកលើទីក្រុងនេះវិត្រ ாய் មកខាងនៃតន្លេឌីនីប្រូជួបវិញបញ្ហានេះលោកវ៉លូឌីមៀមុលចាណូវ អ្នកអត្ថាធិប្បាយមកពីខេត្តគឺសុនបានអះអាងថាมันមានសញ្ញាណមួយដែលបញ្បង្ហាញថារុស្ស៊ីបានរីអន្តៈនៅក្នុងខេត្តគឺសុនទេហើយกองតពរុស្ស៊ីបានចាប់ផ្ដើមផ្លាស់ទីចាញ់កាលពីថ្ងៃពុនក្នុងការព្យាយាមឆ្លងកាត់តន្លេដីនីនីប្រូគូបញ្ជាក់ផងដែរថារុស្ស៊ីបានបដិសេធការកំណត់គូដៅជនស៊ីវិលដោយចេតនាបាតុបីជាចំនួននេះបានសម្រាប់មនុស្សរាប់ពាន់នាក់បង្ខំឲ្យមនុស្សរាប់លាននាក់ផ្សេងទៀតភៀសខ្លួននិងបានបំផ្លាញទីក្រុងរបស់អ៊ុយក្រានជាច្រើនក៏ដោយ ប៉ុបព័ត៌មានជាបន្តទៅទៀតនោះគឺសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លិខិតឆ្លងដែនជនជាតិរុស្ស៊ីដែលទីក្រុងមូស្គូដណ្ដើមកាន់កាប់ពីអ៊ុយក្រែនសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លិខិតឆ្លងដែនជនជាតិរុស្ស៊ីដែលទីក្រុងមូស្គូដណ្ដើមកាន់កាប់ពីអ៊ុយក្រែន សហភាពអឺរ៉ុបកាលពីថ្ងៃប្រហ័សទី10ខែកវិតម្កបានលើកឡើងថាខ្លួននឹងមិនទទួលស្គាល់លិខិតឆ្លងដែនរបស់ជនជាតិរុស្ស៊ីដែលចេញនៅក្នុងទឹកដីអ៊ុយក្រែនដែលត្រូវបានកាត់បង់ជារបស់ទីក្រុងមូស្គូនោះទេ។ចំណាត់ការនេះមានន័យថាឯកសារធ្វើដំណើររបស់រុស្ស៊ីដែលផ្ដល់ឲ្យអ្នករស់នៅក្នុងតំបន់ទាំងនោះរួមទាំងអ្នករស់នៅក្នុងតំបន់ដែលគ្រប់គ្រងដោយវិមានក្រំឡាំងចំនួន2នៅនៅក្នុងប្រទេសសោកស៊ីមិនអាចប្រើប្រាស់ដើម្បីស្នើសុំទតថាការឬសិទ្ធិចូលនៅក្នុងតំបន់ទ្វីបអឺរ៉ុបបាននោះទេ។ ក្រុមប្រឹក្សាអរុបបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសេចក្តីសម្រេចនេះគឺជាការឆ្លើយតបនឹងការឈ្លានពានខាងយោធាដែលមិនបង្កហេតុនឹងអយុតិធ៌របស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនលើពីនេះចំណាត់ការនេះគឺជាការឆ្លើយតបទៅនឹងការសម្រេចរបស់រុស្ស៊ីក្នុងការចេញលិខិតឆ្លងដែនអន្តរជាតិរបស់ខ្លួនដល់ប្រជាជននៅក្នុងរបងដែលខ្លួនកាន់កាប់ យ៉ាងណាមិញចំណាត់ការនេះនៅតែចាំបាច់ត្រូវបានចុះហត្ថលេខាជាផ្លូវការដោយសហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកសហភាពអឺរ៉ុបផ្សេងទៀតបន្ថែមពីនេះវិមានកង軍ក៏បានបាត់បង់ទឹកដីមួយចំនួនធំដែលខ្លួនបានគ្រប់គ្រងចម្ពោះការវាយប្រហារដ៏ខ្លាំងក្លាពីសម្ណັກកងកម្លាំងរបស់ទីក្រុងគៀវ កាលពីថ្ងៃពុធរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបញ្ជាឲ្យกองกำลังប្រដាប់អាវុធដកខ្លួនចេញពីទីក្រុងខឺសនដែលជាការវាយប្រហារដ থম ួយចំពោះការប៉ុនប៉ងដណ្ដើមយកទឹកដីអ៊ុយក្រែនរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីន កាបិតខេកញ្ញាលោកពូទីនបានទៀមទានៅតំបន់សំខាន់សំខាន់ចំនួន4របស់ប្រទេសអ៊ុយក្រែនក្នុងសេចក្តីប្រកាសឯកតោភីគីដែលត្រូវបានច្រានចោលដោយសហគមន៍អន្តរជាតិលើពីនេះទីក្រុងមូស្គូក៏បានកាត់បញ្ចូលឧបទ្វីបក្រីមៀជាទឹកដីរបស់ខ្លួននៅក្នុងឆ្នាំ2014ផងដែរ ត្សានីគីចិន SBMGT ក្រុមយើងបន្តតាមដាននៅរឿងរ៉ាវក្នុងតំបន់អាស៊ីដោយអេរ៉ងអអាងថាបានផលិតកម្មជ្រួចផ្លောင်លបឿនលឿនជាងសំឡេងជាមួយនឹងបច្ចេកវិទ្យាឈានមុខគេអេរ៉ងអអាងថាបានផលិតកម្មជ្រួចផ្លောင်ដែលមានលបឿនលឿនជាងសំឡេងជាមួយនឹងបច្ចេកវិទ្យាឈានមុខគេ ទីភ្នាក់ងារសាព័ត៌មានផាសនិមបានដកស្រង់នៅសម្ដីមេបញ្ជាការអាវុធការរបស់ឆ្មាំប៉ាឌីវ៉ាត់ដែលបាននិយាយថាអេរ៉ង់បានផលិតនូវមីស៊ីលប្លោងដែលមានលម្អឿនលឿនជាងសមលេងដែលបានបងការណ៍ក្នុងការប្រួយបារំអំពីសមត្ថភាពផលិតមីស៊ីលរបស់អេរ៉ង់ មេបញ្ជាការអវកាសលោក Ami Ali Hajizadeh បានលើកឡើងថាមីស៊ីលនេះមានល្បឿនលឿនហើយអាចហោះចូលនឹងចេញពីបរិយាកាសវាបានកំណត់គោលដៅលើប្រព័ន្ធប្រឆាំងមីស៊ីលទំនើបរបស់សត្រូវនិងបង្រៀនពីបច្ចេកវិទ្យាឈានមុខគេក្នុងវិស័យផលិតមីស៊ីល។ លើពីនេះមីស៊ីលរបื้นលឿនជាងសំលេងនេះអាចហោះបានយ៉ាងតិច5ដងនៃរបื้นលឿនជាងសំលេងនិងនៅលើគន្លងដោះស្មុកស្មានដែលធ្វើឲ្យពួកវាពិបាកនៅក្នុងការស្ទាក់ចាប់យានណាមិញມັນមានរបាយការណ៍ណាមួយដែលថាមីស៊ីលប្រភេទនេះត្រូវបានសាអ្លាបងដោយអ៊ីរ៉ង់នោះទេហើយខណៈពេលដែលសាធារណរដ្ឋអ៊ីស្លាមបានអភិវឌ្ឍនៅក្នុងឧស្សាហកម្មអាវុធនៅក្នុងស្រុកដ៏ធំមួយដែលប្រឈមមុខនឹងការដាក់ទណ្ឌកម្មនិងការហួពត់ពីអន្តរជាតិអ្នកវិភាគយោធាលោកខាងលិចក៏បានលើកឡើងដែរថាពេលខ្លះអ៊ីរ៉ង់អាចនឹងនិយាយ អំពីសមត្ថភាពនៃអាវុធរបស់ខ្លួនទោះជាយ៉ាងណាក៏ដោយការប្រយុទ្ធបរំអំពីមីស៊ីលប្លោករបស់អ៊ីរ៉ង់បានរួមចំណែកដល់ការសម្ដែងចិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2018ក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំនៅក្នុងការដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលទីក្រុងតេហេរ៉ង់បានចុះហត្ថលេខាកាលពីឆ្នាំ2015 កាប៊ីសព្ទាមុនអេរ៉ងបានអាងថាខ្លួនបានសាកល្បងនៅយាន GHM 100ជីយានអវកាស3ដំណាក់កាលដែលអាចដាក់កាយរណបទម្ងន់80គីឡូក្រាម ក្នុងគន្លងដาราវិទ័យចម្ងាយ500គីឡូម៉ែត្រពីផ្ទៃផែនដីនេះបងយងទៅតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋសាររ៉តអាមេរិកបានហៅសកម្មភាពបែបនេះថាជាការបង្កអស្ថិរភាពគណៈអ្នកដ ਾਇ ខ្លួនឈ្មោះថាយានបាញ់បង្ខំនៅក្នុងលំហអាកាសអាចត្រូវបានប្រើដើម្បីដឹកជំជូនក្បាលក្រវ៉នុយក្លេអ៊ែរបន្ទាប់ពីអ៊ីរ៉ង់បដិសេធការចោតប្រកាសលើការអភិវឌ្ឍអាវុធនុយក្លេអ៊ែរ សម្រាប់ព័ត៌មានចុងក្រោយនៅក្នុងរឿងនេះគឺពាក់ព័ន្ធទៅនឹងអញ្ញាធោចិនបំផ្លាញទំនិញ brand คล้ายๆចំនួន3000តោនដែលមានតម្លៃ69លានដុល្លារអាមេរិកអញ្ញាធោចិនបំផ្លាញទំនិញ brand คล้ายๆចំនួន3000តោនដែលមានតម្លៃ69លានដុល្លារអាមេរិក អញ្ញាធិការបានបម្លែងចូលនៅផលិតផល brand คล้ายคล้ายទៅ THOM SABBAM ដែលរួមមាន MAC ល្បីៗដូចជា NAI និង LOUIS VUITTON នៅក្នុងប្រតិការមួយដែលប្រ rup ឡើងនៅទូទាំង17ខេត្តក្រុងនេះបើយោងតាមសេចក្តីរាយការណ៍របស់ CCTV នាថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ទូរទស្សន៍ CCTV បានឲ្យដឹងថាសរុបទាំងអស់ផលិតផលคล้ายคล้ายចំនួន3000តោនដែលមានតម្លៃ69លានដុល្លារអាមេរិកត្រូវបានដុត ររឺឬបោះចោលទៅក្នុងកន្លែងចាក់សម្រាំជាមួយគ្នានោះប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការថាក្នុងចំណោមតំណែងដែលត្រូវបានបំផ្លាញរួមមានស្រាម៉ាត្រេសូរីវ៉ាយអ៊ីស្ដេតនិងស្រាខ្វៃឆៅម៉ូតៃបន្ថែមលឺនេះសេចក្តីថ្លែងការរបស់រដ្ឋាភិបាលសម្រាប់ប័ណ្ណបញ្ញត្តិទីផ្សារដែលមិនបញ្ចេញឈ្មោះមាណណាមួយបានដកស្រង់សម្តីមន្ត្រីខេតសិឈន់ លោកយ៉ាងស៊ឹងពីងដោយនិយាយថារដ្ឋាភិបាលបានផ្ដោតអន្តិភាពលើការបង្ក្រាបអង្គើរមលោកបំពៀនហើយកំពុងកែតម្រូវអង្គើខុសច្បាប់ទាំងនោះយ៉ាងតឹងរឹងបំផុតគូជំរាបថាប្រតិបត្តិការបំផ្លិចបំលែងទំនិញคล้ายคล้ายនេះគឺជាផ្នែកមួយនៃការផ្សព្វផ្សាយគោលនយោបាយប្រកួតប្រជែងដោយយុទ្ធធ្ងន់របស់ប្រទេសចិនឆ្នាំ2022អង្គការសម្រាប់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងការអភិវឌ្ឍបានវេលតម្លៃថាពាណិជ្ជកម្មសកលលើផលិតផលคล้ายคล้ายមានចំនួនដល់ទៅ 464ពាន់លានដុល្លារក្នុងឆ្នាំ2019និងការរីកដោះដាលនៃពាណិជ្ជកម្មអេເລັກត្រូនិកក្នុងឆ្នាំ2021ដល់ឆ្នាំ2022បាននាំឲ្យមានកំណើនដ៏ធំនៃការផ្គត់ផ្គង់តំណែងប្រភេទនេះ សមគ on ប្រតិបត្តិរដ្ឋសេនេកជនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានទស្សនាអ្នកក្នុងកម្មវិធីតាំងពីដើមរហូតដល់ចប់ប្រសិនជាប្រិយមិត្តចង់ទទួលបាននូវព័ត៌មានថ្មីៗលឿនរហ័សទាន់ចិត្ត complix download ជាមួយនឹង app SBM News ដែលគ្រាន់តែចូលទៅកាន់ App Store ឬក៏ Play Store វាយពាក្យថា SBM News នេះខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់ការអត្ថាធិប្បាយមាននៅកំហុសខុសចកងត្រង់ប្រការណាមួយនោះក៏សូមអធិស្ឋៃហើយក៏សូមគ្រប់ជួនពោឲ្យប្រិយមិត្តបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អផងដែរគណៈពេលនេះ ដើម្បីជំលៃរួមជាមួយនឹងសហការីសូមអរគុណសូមគោរពលា